ប្រម៉ូសិនពិសេសសម្រាប់រដូវបន់ភ្ជុំនេះបងបង4មុខតម្លៃត្រឹមតែ 50,000 រៀលប៉ុណ្ណោះបងណាទី1បងបានទៅជាមួយឡាំងសឹងឆ្នាំងឡាំងសឹងចំហុយដែលបងបងអាចធ្វើការចំហុយក៏បានចាអាចធ្វើជាឆ្នាំងសម្លក៏បានដែរបងចាអាចប្រើបានច្រើនមុខងារមែនតើមានទំហំ 28cm បងណាមានទំហំ 28cm បងអាចប្រើបានជាមួយនឹងចង្ក្រានហ្គាសប្រើបានជាមួយនឹងចង្ក្រានអគ្គិសនីបានទាំងអស់បងចាទី2បងបានទៅជាមួយកាតូដែក inox ដែលមាន5ជាន់បងអាចដាក់បានជាមួយសាច់បន្លែផ្លែឈើដាក់ក្នុងទូទឹកកកចារក្សាសីតុណ្ហភាពរក្សាបន្លែផ្លែឈើយើងបានសោះល្អមែនតើបងទី3បងបានទៅជាមួយនឹងកិនទៀងខ្សែបងបងណាដែលត្រូវការកិនខ្ទឹមកិនបន្ទះតិចតួចអីមិនបាច់ប្រើភ្លើងប្រើអីគឺយើងប្រើទៀងខ្សែតែម្ដងចាយើងអាចទៀងខ្សែបងគឺងាយស្រួលប្រើមែនតើកុំឲ្យកាហាយដៃបងនេះហើយទី4បងបានទៅជាមួយនឹងឧបករណ៍សម្លៀងកំបិតជាថ្មសម្លៀងកំបិតដែលជួយឲ្យកំបិតបងប្អូនមុតបានល្អមែនតើបងតម្លៃត្រឹមតែ 50,000 ទេបង4មុខនេះសម្រាប់បងបងដែលចាប់អារម្មណ៍នឹងប្រម៉ូសិននេះអាចទំនាក់លេខទីតាំងមកលើបានណាបង